សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញអំពីការរៀបគ្រឿងក្នុងរឿងប្រព័ន្ធក្នុងរបស់ឡានដូចជារៀបចំប្រព័ន្ធបែនជាមួយនឹងនេះ control gear នេះហើយ gear នេះយើងរុញទៅបែនហើយរុញរត់ទៅមុខទៅក្រោយយើងរៀបចូលគ្នាវាចូលគ្នាទៅវាយើងបែនបានខ្លាំងហើយយើងចង់បែនយឺតបែនលឿននេះបានល្អទៀតនេះគឺប្រព័ន្ធរៀបចំនេះប្រព័ន្ធនេះវាមានតែ receiver VAC ថ្ម motor parameter យើង 12V motor ស្វាងបើសិនជាអ្នកទាំងអស់គ្នាចង់ធ្វើខ្ញុំរៀបចំឲ្យធ្វើ motor ហ្នឹងវាខ្លាំង motor នេះយើងអាចអូសកម្លាំងឬក៏ទម្ងន់បានធ្ងន់បានធ្ងន់អាចដឹកកូនក្មេងឬក៏ទម្ងន់50គីឡូអី60គីឡូអីក៏បានដែរហើយតែយើងធ្វើប៉ុងបានល្អទៅព្រោះ motor នោះអូសរួចតែវាអាចនឹងយ៉ាប់ប៉ុងមិនសិនជាប៉ុងយើងអន់វាអាចខូចប៉ុងអញ្ចឹងបើសិនយើងដឹកធ្ងន់ខ្លាំងហើយនេះ motor នេះខ្ញុំធ្វើសម្រាប់កាយកុងតាក់ switch របស់ main នឹងផ្លេតទៅមុខយើងកាយអាហ្នឹងយើងប្រើកុងតាក់នេះមកកុងតាក់នេះ switch វាណាយើងដោតខ្សែវាតោះឥឡូវចាំមើលផ្លូវរបស់គ្នាហើយរៀបចំប្រព័ន្ធក្នុងហ្នឹងឡើងវិញតោះ let's go
សាដែលខ្ញុំធ្វើអញ្ចឹងគឺតែដល់ខ្ញុំធ្វើម៉ូទ័របាយរបស់យើងហ្នឹងក៏វាប្រើខ្សែ2ដែរតែពេលអញ្ចឹងយើងអាចភ្ជាប់ជាមួយនឹង reservoir ហ្នឹងអញ្ចឹងយើងត្រូវតែមាន ESC ESC ហ្នឹងបើសិនជាយើងមាន2យើងអាចធ្វើអញ្ចឹងបើមាន2មាន2ក៏អត់តែយើងមានយើងកាត់ជាមួយនេះចំណងវាអាចចំណងមួយយើងហ្នឹងវាស្រួលថាយើងត្រង់តែការទៅឯងចាំទៅហើយយើងកាត់ ESC ជាមួយទៅក៏វាអាចសង្ស៊ីខ្លួនណាស់ដែរអត់ទៅអាចស៊ីខ្លួននេះគឺខ្ញុំនឹងតចូលកុំតាក់នេះកុំតាក់ស្វិចនេះវាមាន2អញ្ចឹងវាមានលើក្រោមអញ្ចឹងវាខ្ញុំប្រើតែកុំតាក់2ហ្នឹងមកសម្រាប់ស្វិចវាអញ្ចឹងយើងចាំសេរីសេរីវាទៅហ្នឹងហើយកុំតាក់មួយនេះវាខ្សែនេះគឺខ្សែលេខ6ខ្សែលេខ6បោះឲ្យ microphone មកចំណែអាហ្នឹងវាទៅនឹងខ្សែលេខ6ឥឡូវយើងដាក់យើងគិតវាអស់នេះយើងតែវាមើលហើយតែយើងមកជួខាងខាងលេខនេះគឺវាបូកទាំងអស់បូកសម្រាប់អ្នកគាត់ទៅទិញ server ទៅទិញ controller ទៅគាត់អត់ដឹងគឺខាងនេះបូកទាំងអស់នេះខាងតែខ្ញុំបាត់ទៅតែនេះជើងធម្មតាបាទអូខេច្បាស់ដល់ឡាយវិញមកធ្វើការត្រៃរបស់នេះគេវាអត់ដល់វាអត់ត្រូវឡាយយើងចូលត្រៃនៅក្នុងនេះមកអ្នកទៅពេញឬក៏អ្នកមិនទាន់បានតែចង់តែអញ្ចឹងយើងត្រៃចូលត្រៃ1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97ចំណាយទៅសំណើស្គមអូខេវាវាខ្លាំងតែវារីខុសខុសណាស់យើងស្អីយើងគន់ទៅដាក់វាទៅវាកាច់វាកាច់ខ្លាំងល្មមតែវាកាច់ខាងទៅឡើយណាទៅហៅមកកាច់ណាស់កាច់ហើយស្រីណាស់ដាក់ត្រៃរបស់យើងហ្នឹងឡើយណាកាច់ទៅវិញដូចនៅខ្សោយយ៉ាងទេអូឆាប់មកតិចវាកលគាត់ចាប់ឆាងជាប់បាត់ហើយញាប់ជាប់ហើយឆាប់ចង់ចង់តិចនេះដាក់សំងមកលៀនតិចទៅតាមមកលោកជិះស្ទើរឡើយយើងតឡើងវាដាក់តាម20 23ចា23
បីហ្មងហើយយើងតខ្សែនេះខ្សែយើងតនេះសាតវាចូលចូលចូលទៅខ្លួនវាបាទតចូលទៅទៅទៅរត់នេះទៅបាយយើងតចូលដល់ខ្សែតាខ្លួនខាងនេះយើងតចូលគ្នាមកមកមកតចូលគ្នាកុំតាំងយើងតតែខាងខ្លួនទៅយើងរៀបចំប្រព័ន្ធ ISF ហើយយើងបានលេង